បាទជម្រាបសួរសូមជម្រាបសួរបាទជម្រាបសួរពួកមកខាងជិះយួរបាទនៅកន្លែងធ្វើការដាក់មកបាត់ទៅជួនពំងាប្រលឹងទាំថ្លៃកាយចរណៃល្អវិញម្លេះទេណែកពលមុខស្រកមានស្នាក៏ដូចខែរៀងពេញបរមីទេទីចង់តែជ្រៀងមកពេលឲ្យគេចង់កំផ្លែងឲ្យស្រីអូញឹមចង់ចាប់នីទាំងព្រឹកប្រលឹងចង់ព្រឹកទឹមរៀបការនឹងអូនបងសូមថាថាពីចង់ណាយចំឆាយទាំងក្តីស្រមៃសូមយល់សពទាំងយប់ទាំងថ្ងៃពេលតែខ្លាចកុំឃើញអ្នកណាសូមសារភាពក្រាបដល់ធរណីលើកដៃទាំងពីរសំពងអងងកុំខឹងនឹងបងនាងក្រណែស្អីល្អភ្លេចថានឹងគូបានរីកពេលបានរីកពួកមក